សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយនាងខ្ញុំនៅមុខម្ហូបពងទាប្រៃចំហុយជាមួយសាច់ជ្រូកគ្រឿងផ្សំមានពងទាប្រៃសាច់ជ្រូក3ជាន់ខ្ទឹមសស្លឹកខ្ទឹមផ្នែកបន្លែមានត្រសក់ត្រប់ស្រួយពពាយស្នៀតពោតសាច់ជ្រូកចំនួន3ខាំហើយយើងដាក់ពងទាប្រៃចំនួន5គ្រាប់សនេះហើយពងទាពណ៌ស្អើយសហ្នឹងយើងត្រូវត្រង់ដាក់ដៃឡែកហើយយើងស្រង់យកអាក្រហមហ្នឹងយកមកដាក់ដើម្បីចិញ្ច្រាំជាមួយសាច់ជ្រូកយើងចិញ្ច្រាំសាច់ជាមួយពងទាចូលគ្នាហើយយើងដាក់គ្រឿងផ្សំមានប៊ីចេងបន្តិចស្ករស
យើងចិញ្ច្រាំចូលឲ្យវាសព្វសាច់ដែលយើងចិញ្ច្រាំជាមួយពងទាពណ៌ក្រហមរួចហើយយើងយកទៅច្បល់ជាមួយពងសដែលយើងចាក់ទុកដោយឡែកលើកមុនពេលនេះយើងកូរពងទាចូលគ្នាជាមួយសាច់សពហើយយើងដួសដាក់កូនចានដើម្បីយកទៅចំហុយចំហុយយើងចំហុយរយៈពេល15 ទៅ 20 នាទីដើម្បីឲ្យសាច់វាឆ្អិនបានល្អឥឡូវដល់ពេលឆ្អិនហើយយើងនាំគ្នាមកភ្លក់ទាំងអស់គ្នាតោះបងប្អូនភ្លក់ទាំងអស់គ្នាបាយបាយសូមជួបជាមួយនាងខ្ញុំនៅវីដេអូលើក្រោយទៀតសូមអរគុណ